Liverpool lăng chó đôi ra tay phlướng Roller Coaster. Liverpool ban dục chiếc 7 tuần ăn xôn tới lực Burnley nếu không nâng cao bật cuộc sắp đàn tì 37. Để lát tập hồn này nôm oi bộ kế ban tọc đọc đáp cả đáy sân khâm ai để xa bán chấm nát thân top 4 đam bay miền sệt linh nếu không gặp khăn trăm bên lịch nìa ra đất cả rồi. Bà mớ bình mùi ra đất cao này tới tập bát bà nơi xôn mùi chôm tiệt cả đây. Tại dưỡng có ai này dây bàn tha Liverpool ra đất cao pi pon Liverpool កំពុងឈរនៅចំណាត់ថ្នាក់ទី4ដែលមានហុកសិបប្រាំមួយពិន្ទុស្មើជាមួយនឹងក្រុម Leicester City ដែលកំពុងឈរនៅចំណាត់ថ្នាក់ទី5នឹងចាញ់មួយពិន្ទុបើធៀបជាមួយនឹងក្រុមតៅខេឆែលស៊ីដែលកំពុងឈរនៅចំណាត់ថ្នាក់ទី3បើយើងក្រឡេកទៅមើលកាលពីថ្ងៃទី1ខែមករាឆ្នាំ2026ពួកគេបានឈរនៅចំណាត់ថ្នាក់កំពូលតារាងនៅក្នុងក្របខ័ណ្ឌព្រីមលីកដែលមានក្តីសង្ឃឹមថាអាចឈ្នះពានរង្វាន់លុះកីឡាករពួកគេរបួសកូជើងលើគ្នាជាបន
ថ្នាក់ទី4វិញតែមិនទាន់ច្បាស់នោះទេថាអាចលេងបាននៅក្នុងក្របខ័ណ្ឌ Champions League រដូវកាលក្រោយទៀតឬក៏អត់ដោយរងចាំការប្រកួតជុំទី38សិនដោយជុំទី38ក្រុមហុងក្រហមត្រូវប៉ះជាមួយនឹងក្រុម Crystal Palace ខណៈដែល Leicester City ត្រូវប៉ះជាមួយនឹងមន់ខ្នៃមាស Tottenham Hotspur ចំណែក Chelsea ត្រូវប៉ះជាមួយនឹងក្រុម Aston Villa ក្នុងចំណោម3ក្រុមនេះនឹងមានមួយត្រូវទៅលេងនៅក្នុងក្របខ័ណ្ឌ Europa League Messi គួរតែទៅចូលរួមជាមួយនឹង Pep Guardiola សាជាថ្មីអនាគតរបស់ Lionel Messi ជាមួយនឹងក្លឹប Barcelona នឹងត្រូវបានសម្រេចនៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះដោយច្បាស់ថាលោកនឹងបន្តការឈរជើងនៅក្នុងក្លឹបអេស្ប៉ាញឬក៏ជ្រើសផ្លូវចាចេញទៅចូលរួមជាមួយនឹងក្លឹបដទៃណាមួយបើយោងទៅតាមការយល់ឃើញពីអតីតវីរៈបុរសក្រុមជម្រើសជាតិអាសង់ទីនលោក Mario Kempes បានបញ្ចេញយោបល់យ៉ាងបែបនេះថា Messi គួរតែចាចេញពីក្លឹប Barcelona ហើយទៅចូលរួមជាមួយនឹងក្លឹបដទៃដោយអាចចូលរួមជាមួយនឹង Pep Guardiola ក៏បានឬនៅក្លឹបផ្សេងទៀតក៏បានកាំពេសបាននិយាយប្រាប់ទៅកាន់ Sport Bill ថាមីស៊ីគេគួរតែចាប់ដៃគូសាជាថ្មីជាមួយនឹងលោក Pep Guardiola នៅក្រុម Manchester City ឬទៅកាន់ PSG ឬ Bayern Munich ព្រោះនៅទីនោះសត្វតែជាក្លឹបដែលមានលុយនិងមានកីឡាករអាចប្រជែងឲ្យទទួលបានជោគជ័យជាខ្លាំងមីស៊ីគេទទួលបានភាពសុខស្រួលនៅ Barcelona តែបើនិយាយអំពីឱកាសឈ្នះពានរង្វាន់ Champions League សាជាថ្មីនៅ Barcelona គឺទាបខ្លាំងណាស់ហើយក៏ពិបាកនៅក្នុងការកសាងប្រព័ន្ធលេងថ្មីនោះដែរបើមើលតាមបញ្ហាហិរញ្ញវត្ថុដែលពួកគេជួបប្រទះនាពេលបច្ចុប្បន្ននេះអាយថ្មីរបស់ Juventus ផលិតនៅកម្ពុជានៅដើមសប្តាហ៍នេះក្រុមយក្សរបស់អ៊ីតាលីគឺសេះបង្កង Juventus បានបញ្ចេញឈុតនៅក្នុងផ្ទះក្នុងរដូវកាល 2021-2022 បង្ហាញដោយកីឡាកររបស់ពួកគេក្នុងនោះក៏មាន Cristiano Ronaldo ផងដែរអាវរដូវកាលថ្មីនៅតែមិនទាន់ចូលម៉ូតឈ្នួតសខ្មៅនិងឆ្នៃឡើងដើម្បីអបអរសាទរខួប10ឆ្នាំនៃការបើកឲ្យប្រើប្រាស់កីឡាដ្ឋាន Elland Arena ដែលជាទឹកដីរបស់ក្រុមសេះបង្កង Juventus នៅត្រង់កអាវផ្នែកខាងក្នុងបានសរសេរជាភាសាអង់គ្លេសច្បាស់ច្បាស់ថា Made in Cambodia ដែលមានន័យថាផលិតនៅក្នុងប្រទេសកម្ពុជាត្រង់ចំណុចនេះបានទាក់ទាញអ្នកគ្រប់គ្រងបាល់ទាត់នៅកម្ពុជាជាច្រើនដែលមានមោទនភាពដោយសារតែអាវក្រុមលំដាប់ពិភពលោកផលិតនៅក្នុងប្រទេសរបស់ខ្លួននៅលើ website របស់ក្រុម Juventus បានដាក់លក់អាវរដូវកាលថ្មីរបស់ពួកគេក្នុងតម្លៃរហូតដល់90អឺរ៉ូពោលគឺជិតនឹង110ដុល្លារតាមពិតទៅវាមិនមែនជារឿងចម្លែកអ្វីនោះទេអាវក្រុមធំៗដូចជា Manchester United Real Madrid និង Juventus ជាដើមដែលផ្គត់ផ្គង់ដោយក្រុមហ៊ុន Adidas ដាក់ផលិតនៅក្នុងប្រទេសកម្ពុជាច្រើនរដូវកាលមកហើយផងដែរបាសេឡូណាកំពុងតាក់ទងដោយផ្ទាល់ទៅកាន់គ្រូ Bayern Munich លោក Hansi Flick បានក្លាយជាជម្រើសទី1ដើម្បីជំនួសតំណែងរបស់លោក Ronald Koeman នៅក្នុងក្រុម Barcelona នៅចុងបញ្ចប់នៃរដូវកាលនេះនេះបើយើងទៅតាម Gerard Romino ដែលអាចជឿទុកចិត្តបាននៃ AC Milan ប្រធានក្លឹបលោក Joan Laporta បានតាក់ទងទៅកាន់អ្នកចាត់ការទូទៅក្រុម Bayern Munich បច្ចុប្បន្នដែលត្រូវចាក់ចេញពីក្រុមជើងឯកអាល្លឺម៉ង់នេះរដូវក្តៅខាងមុខនេះលោក Flick ត្រូវបានផ្សារភ្ជាប់ជាមួយនឹងការទទួលបានការងារជាអ្នកចាត់ការទូទៅក្រុមជម្រើសជាតិអាល្លឺម៉ង់បន្ទាប់ពីការប្រកាសចាក់របស់លោកជើជាងលោកបន្ទាប់ពីព្រឹត្តិការណ៍ជើងឯកអឺរ៉ុប Euro 2020នេះរដូវក្តៅខាងមុខនេះទោះយ៉ាងណាក៏ដោយគ្រូបង្វឹកដែលដឹកនាំ Bayern Munich ឈ្នះពានរង្វាន់ Champions League លោក Hansi Flick គឺមិនទាន់ឈានដល់កិច្ចព្រមព្រៀងផ្លូវការជាមួយនឹងក្រុមជម្រើសជាតិអាល្លឺម៉ង់នៅឡើយទេហើយបានទទួលយកការផ្តល់ជូនរបស់លោក Joan Laporta ផងដែរនេះបើយើងទៅតាមលោក Romero បានអះអាងបាសេឡូណាចង់ប្រគល់គ្រីស្មានឲ្យទៅកាន់អេតម៉ាឌ្រីតវិញយោងទៅតាមវិទ្យុដែលល្បីរបស់អេស្ប៉ាញកាតាលូញ៉ាបានឲ្យដឹងថាបាសេឡូណាចង់ផ្លាស់ប្ដូរអាន់តូនីគ្រីស្មាន
Chimuinung Shao Felix, Nuknung Rodok Dine, Kapi Sapadamon, Kapi Sapadamon near Cassette Luke, Romano, Della Chituk Jet Ban Anta Crom, Nuknung Domban Catalan, Mean Chantier Nuknung Kaluk in La Cosin Chit Barang Prosan Baka, Dolchun some Rom Namu, Ban McDonald Knung Chung and Chop Nate Decane, Bajung Tang Robai Caban and Tai Kilakova, Sam Sachanam Rune, Treban, K. Dutchin P. and Chichmo Comprom Roba Basa, Nupe de Lucho and Lapata Compong Ru Crom Door, some Kanmu in the Knung Tek Dakam Nu, the Mean Kilako, Jimnun the Binet Stan Knung and Chit. ចាញ់ចេញសម្រាប់ហ្វីលីកត្រូវបានគេនាំយកទៅកាន់អេតម៉ាឌ្រីតនៅក្នុងតម្លៃ 125 អូឡេកេណេសូខៀកំពុងតែឈីក្បាលរឿងអ្នកចាំទីអ្នកចាំទីដេវីតឌីហ្គាបាននាំមុកឌីនហាន់ដឺសិននៅក្នុងការខ្លាយជាអ្នកចាំទីដៃទី1ឲ្យក្រុមមែនឆេស្ទើយូណៃតេដសម្រាប់ការប្រកួតវគ្គដៃប្រន់នៃពានរង្វាន់យូរ៉ូប៉ាលីកខាងមុខនេះជាការពិតណាស់ឌីនហាន់ដឺសិននិងឌីវីតឌីហ្គានៅក្នុងរដូវកាលនេះបានចែករំលែកដំណែងជម្រើសដំបូងឲ្យគ្នាទៅវិញទៅមកហើយពេលខ្លះក៏មានសេចក្តីរាយការណ៍មកថាអ្នកទាំងពីរបានអះអន់ចិត្តនឹ
ើងក្រឡេកទៅមើលឌីហ្គាវិញជារឿយៗគឺតែងតែជាផ្នែកមួយដ៏សំខាន់សម្រាប់ការបង្ហាញខ្លួននៅក្នុងក្របខ័ណ្ឌព្រីមៀរលីកនិងឆែមពៀនលីកក៏ប៉ុន្តែយ៉ាងណាមិញអ្នកចាំទីសញ្ជាតិអេស្ប៉ាញបានអវត្តមានដំបូងនៅក្នុងការប្រកួតទល់ជាមួយនឹងក្រុម Crystal Palace ដោយពេលនោះលោកអូលីហ្គានីសូឃៀបានបញ្ជាក់ថាឌីហ្គាបានជាប់ធុរៈផ្ទាល់ខ្លួនទៅក្រោយមក Henderson ទទួលបានឱកាសចាប់បាល់នៅក្នុងក្របខ័ណ្ឌព្រីមៀរលីកជាញឹកញាប់អំឡុងពេលនេះអ្នកចាត់ការទូទៅអូលីហ្គានីសូឃៀកំពុងតែមានការព្រួយបារម្ភអំពីជម្រើសដំបូងរបស់អ្នកទាំងពីរសម្រាប់ការប្រកួតវគ្គដាច់ព្រាត់នៃពានរង្វាន់ Europa League ទល់ជាមួយនឹងក្រុម Villarreal ខាងមុខនេះក៏ប៉ុន្តែតាមការបញ្ជាក់ពីអ្នកចាត់ការទូទៅសញ្ជាតិ Norway រូបនេះទំនងជានឹងផ្ដល់សេចក្តីទុកចិត្តឲ្យទៅកាន់ David De Gea ច្រើនជាងក្នុងនោះសុខៀក៏បានមានប្រសាសន៍ទាក់ទិនទៅនឹងរឿងនេះដូចនេះថាខ្ញុំគិតថានេះគឺជារឿងតានតឹងមួយពួកគេទាំងអស់គ្នាបានចូលរួមចំណែកយ៉ាងច្រើនវាប្រហែលជាមានការពិបាកបើយើងប្រៀបធៀបតំណែងអ្នកចាំទីជាមួយនឹងតំណែងដតីព្រោះថានៅក្នុងរដូវកាលនេះពួកគេផ្លាស់ប្ដូរគ្នាជាប្រចាំរហូតដល់ទៅ30ប្រកួតឯណោពួកគេទាំងពីរគឺពិតជាធ្វើបានល្អមែនទែនវានឹងពិបាកសម្រាប់ការសម្រេចចិត្តក៏ប៉ុន្តែខ្ញុំនឹងជ្រើសយកនរណាម្នាក់ដែលត្រឹមត្រូវបំផុតម្ចាស់ក្លឹប Manchester United ប្រកាសចូលរួមវេទិកាជាមួយនឹងអ្នកគ្រប់គ្រងលើកដំបូងក្លឹបបានបញ្ជាក់ថាលោកជូលក្លាសឺនឹងចូលរួមវេទិកាអ្នកគ្រប់គ្រងរបស់ក្រុម Manchester United នៅក្នុងថ្ងៃទី4ខែមិថុនានៅក្នុងសេចក្តីថ្លែងការណ៍នៃការចូលរួមនៅក្នុងវេទិកានេះលោកជូលបាននិយាយថាខ្ញុំទន្ទឹងរង់ចាំកិច្ចប្រជុំជាមួយនឹងវេទិកាអ្នកគ្រប់គ្រងដើម្បីស្ដាប់ទស្សនៈរបស់ពួកគេនឹងជាផ្នែកមួយនៃការពិភាក្សាស្ថាបនាខ្ញុំជឿជាក់យ៉ាងមុតមាំថានេះអាចបើកលុយសម័យថ្មីនៃការសន្ទនានិងកិច្ចសហប្រតិបត្តិការវិជ្ជមានរវាងក្លឹបនិងអ្នកគ្រប់គ្រងក្រុមគ្រួសារ Glaser មិនដែលបង្ហាញខ្លួននៅក្នុងវេទិកាអ្នកគ្រប់គ្រងបែបនេះនោះទេហើយនេះគឺជាលើកទី1ហើយដែលពួកគេប្រជុំមុខនឹងសំណួរដោយផ្ទាល់ពីអ្នកគ្រប់គ្រងរបស់ក្រុម Manchester United វេទិកាអ្នកគ្រប់គ្រងគឺជាព្រឹត្តិការណ៍មួយដែលអ្នកគ្រប់គ្រង Manchester United អាចបញ្ចេញនៅអ្វីដែលពួកគេឃើញការផ្លាស់ប្ដូរនៅក្នុងក្លឹបឬបញ្ហាណាមួយចំពោះការគ្រប់គ្រងរបស់ក្លឹបបន្ទាប់ពីបរាជ័យនៅក្នុងការចូលរួមបង្កើតពានរង្វាន់ Super League លោក Joel Glaser បានសរសេរលិខិតសុំទោសដល់អ្នកគ្រប់គ្រងដែលក្នុងនោះលោកបានសន្យាថានឹងធ្វើការជាមួយនឹងអ្នកគ្រប់គ្រងឈ្មោះទៅមុខទៀតក្រុមគ្រួសារ Glaser កំពុងរងសម្ពាធនៅក្នុងការលក់ក្លឹបហើយត្រូវបានធ្វើឲ្យរង្គោះរង្គើដោយការតវ៉ាទ្រង់ទ្រាយធំជាច្រើនដែលបានកើតឡើងក្នុងរយៈពេលប៉ុន្មានសប្តាហ៍ចុងក្រោយនេះនៅក្នុងទឹកដី Old Trafford ក្លឹប4កំពុងតាមមើលស្ថានភាពរបស់ Dean Henderson អនាគតរបស់ Dean Henderson នៅក្នុងក្រុមបៃសាច់ក្រហម Manchester United កំពុងធ្លាក់ចូលទៅក្នុងភាពសង្ស័យយ៉ាងខ្លាំងបន្ទាប់ពីត្រូវបានដកឈ្មោះចេញពីក្រុមដោយគ្រូបង្វឹកលោក Ole Gunnar Solskjaer អំឡុងការប្រកួតលេងទល់ជាមួយនឹងក្រុម Fulham កាលពីពេលថ្មីៗនេះជាក់ស្ដែងកីឡាករសញ្ជាតិអង់គ្លេសរូបនេះធ្លាប់បានក្លាយជាកីឡាករនៅក្នុងជម្រើសដំបូងរបស់ក្រុមបៃសាច់ក្រហមក្នុងអំឡុងខែមីនាខណៈពេលដែល David De Gea ត្រូវបានអនុញ្ញាតឲ្យវិលត្រឡប់ទៅកាន់ប្រទេសអេស្ប៉ាញសម្រាប់កំណើតគូនដំបូងរបស់គេ
Tại tôi chỉ rằng nó có đói thamay thamay này rồi bái ca bì Sky Sport bàn á ăn thá ca xâm rách chất rồi bà lục sợ chí đã bán tùm liệt đến Henderson trên bì cọng bàn phù ối club cầm pool cầm pool nước Europe chơi tràn bàn chạp đám bằng hắn châm nạp à rộng khăn lửa kê đói rộng bằng thá kể lá có vây mà phải buôn chân nằm rụp này nâng xâm rách chất chạy chân nhiệt được đại khăn mục này mình tay bằng nó bà phục khăn lửa của bàn bằng hắn tiệt thà cọng tàu khi Chelsea thoát thần hai mọt spở bởi được siết đất mặt nâng AC Milan sắp tay bằng hắn châm nạp à rộng lửa kể lá có đến Henderson có bằng tay Manchester United hạ miền chát tiết tư nâng nông ca ăn nhạt ỏi đã ra chân nằm rộng bà khuôn tê tạc căn club cú prachain nâng nông cọp khăn prim lịch Roy Hudson bằng hai vật miền lược trong cõi ở trong Crystal Palace. Nè chặt cá tư tư Roy Hudson ban Prokatha. Lược nâng trái tranh pi đầm này chỉ nè chặt cá tư tư trong Crystal Palace nơi trăm bằng chọc ra đời cao pi bọn mà phay pi bọn mà phay mùi nè. Hai nâng nông ca prakut trong cõi tôi chỉ mùi nâng trong Arsenal. Lược bằng trên mọc xa tôi chỉ mùi nâng nè con trô đoàn miền trong tiếng song kháng chú ôm. Phở chi rồi nâng kết tử dụng phong đài. Cứ bằng vớt vầy chất xa bay chân nằm rụm nè ra đời cao nè bán đăng nông trong Crystal Palace cho nơi trong nạt thân tí đập bay đoàn miền sai sợ buôn biển tù ai. Rụm cao mọc lệ đập bí xí xong tên lửa ca ประกวด จมจังกร้อย ตัวจมวันนังกรอม Liverpool บ้าเมือเต๋อเตนเพียบ ออบออสซาโตนังกา เลียลูกร้อยฮักซัน นึกนังกาใจเจนปีดำนัย เมือเต๋อเป็ดเจคูออยกรุบเจคลาง ปรัว มันท่าแต่เนี่ยกอมโตรนังไกลากอระบอกกรอม Arsenal ก็บังหันกา สาโตจมปัว โลกยังกอกได้ผ่องได้ อนาคตរបស់សូជីអូរ៉ាម៉ូសនឹងត្រូវលាតត្រដាងត្រឹមរយៈពេលជាង2សប្តាហ៍បន្ទាប់ទៀតតែប៉ុណ្ណោះដោយយើងនឹងបានដឹងថាតើគេសម្រេចចិត្តចាក់ចេញពីក្រុមរៀលម៉ាឌ្រីតទៅទីតាំងក្លឹបថ្មីឬបន្តកិច្ចសន្យាថ្មីទៀតឬក៏អត់យ៉ាងណាមិញគឺមិនទាន់បានដឹងចម្លើយនៅពេលនេះនោះទេតែអ្វីដែលរសើបគឺពាក្យប៉ុនទៅនឹងតម្រុយដែលកីឡាករសញ្ជាតិអេស្ប៉ាញអាចនឹងធ្វើត្រឡប់ទៅកាន់អតីតក្លឹបចាស់គឺសេវីឡ
ML ឌីស្មាគេបានចុះផ្សាយដោយសារហេតុផលនេះហើយបានធ្វើឲ្យអ្នកគ្រប់គ្រងសង្ស័យថា Ramos អាចនឹងត្រឡប់ទៅកាន់ក្លឹបចាស់របស់គេដើម្បីបញ្ចប់អាជីពហើយចូលនិវត្តន៍នៅទីនោះតែម្ដងជាជាងការបន្តឈរជើងនៅក្លឹប Real Madrid ជាការពិតណាស់កីឡាករវ័យ35ឆ្នាំរូបនេះមុនផ្ទេមកកាន់ Real Madrid គេធ្លាប់ឈរជើងនៅក្រុម Sevilla ចាប់តាំងពីដើមអាជីពរយៈពេល3ឆ្នាំផងដែររាប់ទាំងកាលនៅថ្នាក់យុវជននិងឆាថមកាលនោះគេបានបង្ហាញខ្លួនសរុបរហូតដល់ទៅ45ប្រកួតនិងរកបាន3គ្រាប់ក្នុងនាមជាខ្សែការពារ